ដឹកសន្ធឹកដែលជាមន្តសូរីរះព្រះគ្រូសិរីថ្វាយភ្លេងបីបទសង្កត់មត់ត្រៃទុកយើងឈ្នះហើយពៀនទុកលឿនល្បីប្រឡងប្រណាំងមកវៀងបីថ្ងៃនោមជោគនោមជ័យជូនដល់ពុកម៉ែបោធិព្រឹកអធិកទៀកតោសំលេងទុំស្គរអបអបផងស្រងចរមកិនត្រឹមញញឹមក្តីសុខថ្ងៃអអំមកសំពេលព្រះខែអ្នកទៅ